ៅពេលដែលយើងធ្វើការដាំដុះបន្លែយើងនឹងត្រូវប្រឈមមុខជាមួយនឹងកត្តាយ៉ាងណាជំងឺមានដូចជាជំងឺផ្សិតមានដូចជាផ្សិតម្សៅផ្សិតកងជំងឺផ្សិតធ្វើឲ្យសាពូនដើមពពុះបាក់តេរីដូចជាបាក់តេរីធ្វើឲ្យរលួយឬបាក់តេរីធ្វើឲ្យសាពូនដើមដែលគេហៅជាភាសាអង់គ្លេសថាបាក់តេរីវីលជំងឺវ៉ៃរ៉ាស់បាទពពុះសត្វល្អិតមានដូចជាចៃរុយសទៀកគូដើមមានជាដើមដូច្នេះក្នុងនាមយើងជាកសិករក៏ដូចជាអ្នកដាំដុះបន្លែត្រូវស្គាល់ឲ្យបានច្បាស់អំពីកត្តាចង្រៃដែលនឹងត្រូវមកយាយីឬបំផ្លាញដំណាំរបស់យើងដើម្បីយើងងាយស្រួលចាត់វិធានការសមស្របដើម្បីកម្ចាត់ពពួកកត្តាចង្រៃទាំងអស់នោះកុំឲ្យមកបំផ្លាញទៅដល់ទិន្នផលដំណាំរបស់យើងខ្ញុំបាទឈ្មោះប៉ុងសំណាងគឺជាបុគ្គលិកសាកបច្ចេកទេសសាកបកម្មដំណាំបន្លែនៃគម្រោងប្រើប្រាស់គ្រាប់ពូជបន្លែដោះស្រាយបញ្ហាកង្វះរូបថមនៅកម្ពុជារបស់អង្គការបន្លែពិភពលោកថ្ងៃនេះខ្ញុំមានសេចក្តីរីករាយនឹងធ្វើការបង្ហាញអំពីបច្ចេកទេសក៏ដូចជាវិធានការគ្រប់គ្រងដំណាំអ្វីទៅគឺជាវិធានការចម្រោះគ្រប់គ្រងដំណាំវិធានការចម្រោះគ្រប់គ្រងដំណាំគឺជាវិធីសាស្ត្រទាំងឡាយដែលយើងប្រើដើម្បីគ្រប់គ្រងកត្តាចង្រៃដែលបំផ្លាញដំណាំរបស់យើងនៅពេលដែលយើងធ្វើការចាត់វិធានការសមស្របចំពោះកត្តាចង្រៃទាំងអស់នោះហើយគឺយើងនឹងទទួលបាននូវទិន្នផលដំណាំរបស់យើងនឹងគឺបានទិន្នផលខ្ពស់កាត់បន្ថយការចំណាយអបអរមានិងមិនបង្កផលអាក្រក់ទៅដល់បរិស្ថានរបស់មនុស្សសត្វនិងរុក្ខជាតិវិធានការចម្រោះគ្រប់គ្រងដំណាំមានវិធានការ3សំខាន់សំខាន់នៅក្នុងនោះវិធានការទី1គឺវិធានការការដាំដុះវិធានការការដាំដុះនឹងគឺចង់សម្ដៅទៅលើចំណុចទី1គឺការវាតម្លៃចំការការវាតម្លៃចំការគឺអាចឲ្យយើងកំណត់បាននៅបញ្ហានឹងធ្វើការបង្ការនៅបញ្ហាទាំងអស់នោះឧទាហរណ៍ថាយើងត្រូវធ្វើការសម្អាតដំណាំចាស់របស់យើងក៏ដូចជាដំណាំជំរកដែលមាននៅក្នុងចំការនឹងជុំវិញចំការឲ្យបានស្អាតមុននឹងយើងធ្វើការសម្រាប់ចាត់ការដាំដុះបាទចំណុចទី2នោះគឺការប្រើប្រាស់ពូជធន់ការប្រើប្រាស់ពូជធន់នោះគឺអាចឲ្យដំណាំរបស់យើងនឹងគឺជាផុតពីការចម្លងនៅជំងឺផ្សេងផ្សេងឧទាហរណ៍ថាតាមបទពិសោធន៍របស់ខ្ញុំគឺការដាំពូជម្រះប្រភេទបេះ165ឃើញថាវាធន់ជាមួយនឹងជំងឺអុចសំឡីដែលគេហៅថាដាវនេះមានយល់ចំណុចទី3នោះគឺការរៀបចំដីការរៀបចំដីគឺយើងអាចបំផ្លាញនៅជំងឺរបស់ជំងឺនឹងសត្វល្អិតផ្សេងផ្សេងណាហើយនឹងបង្កលក្ខខណ្ឌសមស្របសម្រាប់ការដុះលូតលាស់របស់ដំណាំតាមរយៈការយើងលើករងឲ្យខ្ពស់ការប្រើចំបើងគ្របរងណាហើយនឹងការធ្វើប្រព័ន្ធបន្លាយទឹកជាដើមនៅចំណុចទី4នោះគឺការបណ្ដុះកូនដំណាំការបណ្ដុះកូនដំណាំបានត្រឹមត្រូវនោះគឺជួយឲ្យកូនដំណាំរបស់យើងនឹងគឺមានសុខភាពល្អជៀសផុតអំពីការបំផ្លាញជំងឺនឹងសត្វល្អិតតាមរយៈការលីលបាយដីដែលបានសម្លាប់ពពួកមេរោគដូចជាផ្សិតនិងបាក់តេរីហើយនឹងការរៀបចំរៀនបណ្ដុះបានត្រឹមត្រូវដែលមានស្បៃពាត់ជុំវិញនឹងការសម្អាតស្មៅទាំងក្នុងនិងបរិវេណរបស់រៀនបណ្ដុះឲ្យបានស្អាត 100% នៅក្នុងចំណុចទី5នោះគឺការសម្អាតស្មៅការសម្អាតស្មៅយើងដឹងទាំងអស់គ្នាហើយស្មៅគឺជាប្រភពនៃជំងឺជាជំងឺរបស់សត្វល្អិតហើយកាលណាមានវត្តមានស្មៅក្នុងចំការគឺវាដណ្ដើមនៅទឹកដណ្ដើមនៅសារធាតុចិញ្ចឹមដណ្ដើមនៅពន្លឺពីដំណាំរបស់យើងអញ្ចឹងយើងត្រូវធ្វើការសម្អាតស្មៅនឹងឲ្យបានទៀងទាត់និងជាប្រចាំទាំងនៅក្នុងបរិវេណចំការក៏ដូចជានៅជុំវិញចំការរបស់យើងឲ្យបានស្អាតចំណុចទី6នោះគឺដងស៊ីតេរបស់ដំណាំអញ្ចឹងយើងត្រូវគិតអំពីចន្លោះគុម្ពនិងចន្លោះជួរឲ្យបានត្រឹមត្រូវទៅតាមប្រភេទដំណាំដែលយើងដាំការធ្វើបែបនេះគឺវាអាចបង្កឲ្យមាននៅខ្យល់និងពន្លឺចេញចូលគ្រប់គ្រាន់ក្នុងចំការរបស់យើងដែលបង្កលក្ខខណ្ឌសមស្របសម្រាប់ការដុះលាស់របស់ដំណាំនិងកាត់បន្ថយកត្តាចង្រៃផ្សេងៗជាពិសេសគឺពពួកជំងឺផ្សិតជាដើមចំណុចទី7គឺការគ្រប់គ្រងទឹកការគ្រប់គ្រងទឹកបានល្អគឺជួយឲ្យឫសដំណាំដុះលូតលាស់បានច្រើនហើយនឹងស្រូបយកសារធាតុចិញ្ចឹមបានល្អផ្ទុយទៅវិញប្រសិនបើយើងធ្វើការគ្រប់គ្រងទឹកមិនបានល្អទេវានឹងបង្កឲ្យមានកត្តាចង្រៃផ្សេងៗមកបំផ្លាញជាពិសេសពួកជំងឺផ្សិតប្រសិនបើសំណើមនៅលើរងឬមួយក៏សំណើមនៅក្នុងស្លឹកនៅលើស្លឹករបស់យើងលើពី 70% វាជាឱកាសនៃការកកើតឡើងនៃស្ពររបស់ពពួកផ្សិតចំណុចទី8នោះគឺការតាក់តែងមែកការតាក់តែងមែកនេះគឺជាកត្តាមួយដែលអាចកាត់បន្ថយប្រជាកររបស់សត្វល្អិតនិងជំងឺតាមរយៈការកាត់ចោលនៅស្លឹកក៏ដូចជាមែកដែលត្រូវបានបំផ្លាញដោយជំងឺអញ្ចឹងនៅក្នុងនេះផងដែរពេលដែលយើងធ្វើការកាត់មែកចាស់ឬមួយស្លឹកដែលមានជំងឺអីហ្នឹងគឺយើងត្រូវប្រមូលវាយកទៅកាប់ចោលឬមួយដុតឲ្យបានត្រឹមត្រូវជៀសវាងកាត់ហើយទុកទម្លាក់នៅក្នុងចំការ
ចំណុចទី9នោះគឺការដាំដំណាំឆ្លាស់ការដាំដំណាំឆ្លាស់ការធ្វើបែបនេះគឺអាចបំផ្លាញនៅដំណាំជំរករបស់វាក៏ដូចជាចំណីអាហាររបស់វាឧទាហរណ៍ថាបើសិនបើនៅវគ្គទី1យើងដាំពពួកអំបោស្ពៃដូចជាស្ពៃចង្កើស្ពៃក្តោបជាដើមហើយយើងសង្កេតឃើញវាមានពពួកដង្កូវយោតងជាច្រើនបំផ្លាញទៅលើដំណាំស្ពៃនោះអញ្ចឹងនៅវគ្គទី2ដំណាំឆ្លាស់ដែលប្រសើរបំផុតគួរតែឆ្លាស់ទៅអំបោពពួកសណ្ដែកជាដើមដោយសារពពួកដង្កូវយោតងគឺវាបំផ្លាញទៅលើតែពពួកអំបោស្ពៃតែប៉ុណ្ណោះចំណុចទី10នោះគឺការដាំដំណាំតាក់ទាញឧទាហរណ៍ដូចជាការដាំពពួកផ្កាស្បៃរឿងការដាំពពួកផ្កាស្បៃរឿងនេះគឺមានប្រយោជន៍ខ្លាំងណាស់គឺវាអាចតាក់ទាញពពួកសត្វល្អិតមានប្រយោជន៍ឲ្យមកមានវត្តមានរស់នៅក្នុងចំការរបស់យើងបានច្រើនអញ្ចឹងកាលណាដែលមានវត្តមានពពួកសត្វល្អិតមានប្រយោជន៍នេះគឺយើងអាចឲ្យពួកវាទៅបំផ្លាញពពួកកតាចង្រៃផ្សេងៗក៏ដូចជាសត្វល្អិតដែលមាននៅក្នុងចំការរបស់យើងក្រៅពីវិធានការដាំដុះគឺយើងមានវិធានការទី2គឺគេហៅថាវិធានការតាមបែបជីវសាស្ត្រវិធានការនេះគឺយើងតែងតែលើកទឹកចិត្តឲ្យកសិករតាមរយៈការបង្រៀនគាត់ឲ្យស្គាល់អំពីសត្វល្អិតដែលមានប្រយោជន៍ពីព្រោះថាវិធានការជីវសាស្ត្រគឺយើងប្រើប្រាស់ពពួកសត្វល្អិតពពួកផ្សិតពពួកបាក់តេរីដែលមានប្រយោជន៍ទៅបំផ្លាញឬមួយក៏ទៅស៊ីពពួកសត្វល្អិតដែលប្រយោជន៍ដូច្នេះកសិករក៏ត្រូវមានចំណេះដឹងជាមូលដ្ឋានថាតើគាត់ត្រូវរក្សាណាក៏ត្រូវរក្សាសត្វល្អិតដែលមានប្រយោជន៍នឹងយ៉ាងម៉េចហើយតើតាសត្វល្អិតប្រភេទណាដែលមានប្រយោជន៍ដើម្បីអីកុំឲ្យគាត់ច្រឡំពីព្រោះថាពេលខ្លះបើគាត់មិនស្គាល់គាត់គ្រាន់តែឃើញសត្វល្អិតគាត់អាចសម្រេចចិត្តប្រើប្រាស់វិធានការកម្ចាត់តាមពិតគឺជាសត្វល្អិតដែលមានប្រយោជន៍ទេវិធានការទី3នៅក្នុងចំណោមវិធានការចម្រោះគ្រប់គ្រងដំណាំគឺការប្រើប្រាស់ថ្នាំកសិកម្មប៉ុន្តែនៅក្នុងគម្រោងរបស់យើងគឺយើងលើកទឹកចិត្តដោយសារគម្រោងរបស់យើងនឹងគឺជាយើងលើកទឹកចិត្តឲ្យគាត់ដាំដើម្បីប្រើប្រាស់នៅក្នុងគ្រួសាររបស់គាត់ដូច្នេះគឺយើងលើកទឹកចិត្តឲ្យគាត់ប្រើប្រាស់ថ្នាំពុលផ្សំពីរុក្ខជាតិណាដែលគាត់អាចរកបាននៅភូមិផងរបងរបស់គាត់នឹងបាទទន្ទឹមនឹងនោះផងដែរកសិករក៏គាត់ក៏បីត្រូវមានចំណេះដឹងមួយចំនួនដែរតាក់ទងជាមួយនឹងការប្រើប្រាស់ថ្នាំឲ្យមានប្រសិទ្ធភាពថាតើគាត់គួរតែបាញ់នៅពេលណាណាបាញ់ឲ្យចំនៅកន្លែងណាដែលជាសត្វល្អិតបំផ្លាញណាហើយថាតើគាត់ត្រូវលាយនៅក្នុងកម្រិតថ្នាំពុលប៉ុណ្ណាដើម្បីប្រើប្រាស់ទៅឲ្យមានប្រសិទ្ធភាពខ្ញុំសូមអរអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើជំហានចំនួន5ជំហានទី1នោះគឺខ្ញុំចង់និយាយថាយើងត្រូវមានចំណេះដឹងជាមូលដ្ឋានចំពោះដំណាំរបស់យើងដែលយើងដាំឧទាហរណ៍ដូចជាដំណាំសណ្ដែកពេលដែលយើងដាំគឺយើងត្រូវតែដាក់ទ្រើងឲ្យវាពីព្រោះលក្ខណៈរូបសាស្ត្ររបស់វាវាត្រូវការវាឡើងទ្រើងដើម្បីធ្វើការដុះរលាស់បានល្អសណ្ដែកថាតើវាត្រូវការទឹកយ៉ាងម៉េចវាត្រូវការជីយ៉ាងម៉េចហើយប្រសិនបើយើងធ្វើការដាំដំណាំសណ្ដែកថាតើវានឹងមានសត្វល្អិតហើយនឹងជំងឺអីខ្លះដែលនឹងមកបំផ្លាញវាឧទាហរណ៍ថាសណ្ដែកនៅពេលដែលយើងដាំយើងតែងតែសង្កេតឃើញមានពពួកដូចជាដើមមៀមានដូចជាចៃណាមានដូចជារុយសហើយនឹងដង្កូវចោះផ្លែជាដើមពេលខ្លះក៏យើងអាចឃើញដង្កូវសញ្ញេដែរណាដង្កូវសញ្ញេអញ្ចឹងទី2ជំហានទី2គឺយើងត្រូវធ្វើគេហៅថាធ្វើសំណាក់ណាគឺយើងធ្វើសំណាក់ដើម្បីយើងកំណត់ពីវត្តមានសត្វល្អិតហើយនឹងជំងឺនៅក្នុងចង្ការរបស់យើងការធ្វើសំណាក់ទៀតសោកពេលខ្លះគឺយើងត្រូវប្រើកាវបង្រីកពីព្រោះសត្វល្អិតហើយនឹងសត្វល្អិតខ្លះវាតូចដែលយើងមិនអាចមើលឃើញភ្នែកហើយបន្ទាប់ពីយើងអាចធ្វើសំណាក់ក្នុងចង្ការយើងហើយយើងកំណត់បាននៅប្រភេទសត្វល្អិតហើយនឹងចំនួនរបស់វាហើយគឺឈានទៅដល់ជំហានទី3គឺការសម្រេចចិត្តក្នុងការគ្រប់គ្រងកត្តាចង្រៃនោះជំហានទី4គឺថាតើយើងគួរតែប្រើវិធានការបែបណាណាដើម្បីអន្តរាគមន៍ទៅលើជំងឺសត្វល្អិតទាំងនោះយើងគួរតែប្រើតែវិធានការដាំដុះឬមួយក៏យើងត្រូវប្រើវាច្បល់ចូលគ្នាទាំងវិធានការដាំដុះទាំងវិធានការជីវសាស្ត្រហើយនិងការប្រើប្រាស់ថ្នាំពុលសំពីរុក្ខជាតិបាទជំហានទី5នោះគឺការកត់ត្រាការកត់ត្រានោះគឺធ្វើឡើងពីដំណាក់កាលដំណាក់កាលទី1គឺយើងធ្វើនៅមុនពេលដែលយើងចាត់វិធានការគ្រប់គ្រងទៅលើកត្តាចង្រៃហ្នឹងវិធានការទី2សម្រួលដំណាក់កាលទី2គឺយើងកត់ត្រាកត់ត្រាក្រោយពេលបាញ់ដើម្បីយើងកត់សម្គាល់ថាតើវិធានការដែលយើងដាក់ហ្នឹងវាមានប្រសិទ្ធភាពទៅលើការគ្រប់គ្រងកត្តាយ៉ាងไรនឹងអត់ហើយវាក៏ជាសញ្ញាករមួយដ៏សំខាន់ដើម្បីបញ្ជាក់ថាពូជហ្នឹងវាធន់ទៅនឹងជំងឺទៅនឹងសត្វល្អិតនឹងអត់ដើម្បីយើងជ្រើសរើសពូជប្រភេទហ្នឹងដដែលបើសិនមកវាធន់យើងអាចយកទៅដាំនៅរដូវកាលក្រោយបានបាទសូមអរគុណសូមជម្រាបលា